អរុនសុស្ដីលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនា ចំណាត់ថ្នាក់ប្រឆាំងការជួញដុំមនុស្សនៅកម្ពុជានៅតែមិនទាន់ល្អប្រសើរក្រោយបោះឆ្នោតបកប្រឆាំងសម្ដែងការព្រួយបារម្ភបន្ទាប់ពីមន្ត្រីនិងសកម្មជនរបស់ខ្លួនរងបណ្ដឹងបន្ទប់ស្ថានភាពបំភ្លឺពីការងាររបស់ខ្លួនបន្ទាប់ពីលោកហ៊ុនសែនសួររកភាពស្របច្បាប់នៅភូមិអ្នកកាសែតចំនួន3នាក់ត្រូវចាប់ពីរត់ពីបទយកព័ត៌មាននៅក្នុងតំបន់ឧទ្យានអង្គការអូតង់ប្រកាសពង្រឹងការការពារសន្តិសុខផ្នែកអ៊ីនធឺណិត កម្ពុជារដ្ឋបានចំណាត់ថ្នាក់លេខ2នៅក្នុងបញ្ជីការប្រឆាំងនឹងការជួញដូរមនុស្សក្នុងឆ្នាំ2017នេះយ៉ាងណាក៏ដោយរបាយការណ៍ដែលចេញផ្សាយដោយក្រសួងការបរទេសអាមេរិកកាលពីថ្ងៃអង្គារអះអាងថាបញ្ហាជួញដូរមនុស្សនៅកម្ពុជាក្នុងឆ្នាំ2017នេះមិនមានភាពល្អប្រសើរច្រើនទេបើធៀបទៅនឹងឆ្នាំមុនសពិសីលំអិតព័ត៌មាន របាយការណ៍ស្តីពីការប្រឆាំងនឹងការជួញដូរមនុស្សរបស់ក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាភាពមិនល្អប្រសើរនេះគឺដោយសារតែរដ្ឋាភិបាលកម្ពុជាមិនទាន់បានបំពេញតាមស្តង់ដារឲ្យបានជាអបអរមាក្នុងការលុបបំបាត់ការជួញដូរមនុស្សនោះទេក្នុងនោះរួមមានការមិនស៊ើបអង្កេតឬយកមកកាត់ទោសក្រុមមន្ត្រីដែលពាក់ព័ន្ធរបស់ល្មើសរបាយការណ៍ដែលបានបន្ថែមថាការជួញដូរកម្លាំងពលកម្មជនជាតិខ្មែរទៅបរទេសនៅតែបន្តកើតមានឡើងដោយសារតែមន្ត្
ជាការឆ្លើយតបទៅនឹងបញ្ហានេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានស្នើរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបង្កើនសេវាជួយជនរងគ្រោះពិសេសក្រុមដែលត្រូវបានកេងប្រវ័ញ្ចនៅលើទូកនេសាទ សូមរំលឹកជូនថាស្ថានភាពការជួយដំណើរនៅកម្ពុជាត្រូវបានសារព័ត៌មានរដាក់ចំណាត់ថ្នាក់លេខ2ដែលកាលពីឆ្នាំ2015លោកអជាជំនួយថ្នាក់លេខ2ក្នុងបញ្ជីតាមដានកាលពីឆ្នាំ2015អង្គការ ដួលសន្លប់នៅក្នុងពន្ធនាគារនិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតកំពុងមានជំងឺប្រចាំកាយតាមគម្រោងតុលាការកំពូលកាលពីម្សិលមិញក្រុងបាក់សាវណាកាជុំវិញសំណើសំណើក្រៅខុមរបស់មន្ត្រីអាត់ហុកក៏ប៉ុន្តែសាវណានោះត្រូវបានលើកពេលទៅថ្ងៃទី5ខែកក្កដាវិញដោយឡែកថ្មីៗនេះយ៉ាងហោចណាស់មានមន្ត្រីនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិចំនួន3រូបត្រូវបានចាប់ខ្លួននិងទទួលបានដីកាកោះតាមផ្លូវតុលាការគណៈបកប្រឆាំងបានអះអាងថា
ទីក្រុងភ្នំពេញបានចេញដីកាបញ្ជាឲ្យចូលខ្លួនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យមុនថ្ងៃទី12ខែកក្កដាឆ្នាំ2017តាមដីការបស់ព្រះរាជអាជ្ញារងចុះថ្ងៃទី27មិថុនាការចូលខ្លួននេះគឺដើម្បីសាកសួរលើករណីហិង្សាដែលចេតនាមានស្ថានធ្ងន់ទោសពាក់ព័ន្ធនឹងអំពើហិង្សាទៅលើយុវជនម្នាក់ក្នុងអំឡុងពេលឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីខែឧសភា ចំណែកការពិព្រឹកថ្ងៃទី20ប្រាំពីរមិថុនាអាជ្ញាធរខេត្តប្រាសីហនុបានចាប់ខ្លួនចៅសង្កាត់រងទី2នៃសាលាសង្កាត់លេខ1មកពីគណៈបកសំរងស៊ីបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារបន្ទាប់ពីចៅសង្កាត់រងទី2រូបនេះបានខកខានចូលខ្លួនតាមដីការបស់សាលាដំបងខេត្តប្រាសីហនុ
ចៅសង្កាត់រងទី2របស់គណៈបកសំរងស៊ីចុះពាក់ព័ន្ធទៅនឹងការចោទប្រកាន់ពីបទញុយញងអល់ប្រព្រឹត្តបទអុក្រិដ្ឋជាអាចប្រព្រឹត្តការពីខែកញ្ញាឆ្នាំ2016ដោយឡែកការពីថ្ងៃទី20 6មិថុនាដែរស្ត្រីម្នាក់ដែលគេអះអាងថាជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិនោះត្រូវបានតុលាការខេត្តកំពង់ស្ពឺចេញដីកាចាប់ខ្លួនតែទងទៅនឹងការចោទប្រកាន់ពីបទប្រមាថនិងញុយញងឲ្យមានការរើសអើងដោយសារតែបានចុះស្បែកជើងទៅគប់ស្លាកគណៈបកប
ដោយគណៈបកកណ្ដាលបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគៀបសង្កត់មកលើគណៈបកប្រឆាំងបន្ថែមពីលើនេះបើតាមលោកអេងឆៃអៀងបានដឹកជីពីការព្រួយបារម្ភវិញគឺគណៈបកប្រឆាំងហួសពីការព្រួយបារម្ភទៅហើយតែទោះជាយ៉ាងណាលោកអនុប្រធានបករូបនេះបានសង្កត់ធ្ងន់ថាគណៈបកប្រឆាំងនឹងមិននៅស្ងៀមទេគឺនៅតែធ្វើសកម្មភាពរបស់ខ្លួនជាដដែលដើម្បីឆ្ពោះទៅរកគោលដៅនៃការផ្លាស់ប្ដូរនៅក្នុងឆ្នាំ 2018ដល់8ខែមុខគួររំលឹកជូនបន្តិចថាកាលពីអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់កលុងទឹងតុលាការខេត្តតាកែវក៏ធ្លាប់បានកោះហៅសមាជិកបពប្រឆាំងឲ្យចូលខ្លួនទៅកាន់តុលាការផងដែរចំណែកតុលាការខេត្តពោធិ៍សាត់អែនវិញក៏បានឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តនេះដោយសាររឿងគ្រោះថ្នាក់ចរាចរណ៍គេក៏មិនភ្លេចដែរថាមកដល់ពេលនេះសកម្មជនគណៈបកសង្គ្រោះជាតិចំនួន 2018ដល់8ខែមិថុនាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការពីថ្ងៃទី23ខែមិថុនាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការពីម្សិលមិញនេះបានផ្សាយបញ្ជីឈ្មោះបេក្ខជនជាប់ឆ្នោតក្នុងប្រឹក្សាឃុំសង្កាត់ថ្មីនៅទូទាំងប្រទេសបញ្ជីឈ្មោះបេក្ខជនជាប់ឆ្នោតនៅទូទាំងប្រទេសនេះលោកអ្នកនាងអាចរកមើលបាននៅលើគេហទំព័រផ្លូវការរបស់កោចបោដោយឡែកសំណងខុសច្បាប់ដែលសាងសង់ឡើងក្នុងតំបន់ការពារនៃរមណីយដ្ឋានអង្គរក្
ដោយផ្អែកលើបទដ្ឋានច្បាប់ជាតិនិងអន្តរជាតិក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តែប៉ុណ្ណោះការពន្យល់របស់បន្ទប់ស្ថានការយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យក្រសួងមហាផ្ទៃចាត់វិធានការតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះបន្ទប់ស្ថានការក្រុមមើលការបោះឆ្នោតប្រមុខរដ្ឋបាលកម្ពុជាសង្ស័យថាបន្ទប់ស្ថានការគ្មានភាពស្របច្បាប់និងអាចជំរុញថានៃគោល
ហ៊ុនសែនយល់ឃើញថាបន្ទប់ស្ថានភាពក្រុមមើលការបោះឆ្នោតគឺជាដៃជើងរបស់គណៈបកប្រឆាំងដែលក្រុមទាំងពីរនេះបានចេញសេចក្តីថ្លែងការណ៍នៅក្នុងន័យស្រដៀងគ្នាដោយចាត់ទុកថាដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅគ្មានសេរីភាពពេញលេញនិងមិនយុត្តិធម៌នោះឡើយសម្ដីដូច្នេះចំពោះប្រមុខរដ្ឋាភិបាលបន្ទប់ស្ថានភាពគឺជាអ្នកខោកក្បាលទៅលើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតព្រមៗនៅក្នុងសម្
ដំណើរការនៃការបោះឆ្នោតលើកក្រោយៗប្រព្រឹត្តទៅឲ្យបានកាន់តែល្អជាងនេះទៅទៀត នៅព្រឹកថ្ងៃទី28ខែមិថុនានេះព្រឹទ្ធសភាកម្ពុជានឹងបើកកិច្ចប្រជុំលើសំណើរបស់គណៈបកសំរងស៊ីដែលស្នើសុំដាក់លោកស្រីគុណលំអងជាសមាជិកព្រឹទ្ធសភាជំនួសអ្នកដែលបានលាលែងសូមជម្រាបថាលោកស្រីគុណលំអងគឺជាភរិយារបស់លោកហុងសុខួរអតីតសមាជិកព្រឹទ្ធសភាមកពីគណៈបកសំរងស៊ីដែលឥឡូវនេះកំពុងតែជាប់ឃុំនៅក្នុងសំណុំរឿងព្រំដែនកម្ពុជាវៀតណាមដរសើប តុលាការកំពូលកាលពីម្សិលមិញបានបើកសវនកម្មលើសំណុំរឿងលោកកឹមសុខដែលសុំក៏ហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅឆ្លើយតទល់គ្នាក្នុងនាមជាដើមបណ្ដឹងប៉ុន្តែមេធាវីការពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីនិងតំណាងមហាអយ្យការតុលាការកំពូលបានចាត់ទុកបណ្ដឹងរបស់លោកកឹមសុខថាជារឿងមិនត្រឹមត្រូវនិងពុំចាំបាច់ប៉ុន្តែយ៉ាងណាក៏ដោយលោកជួងជុងងីមេធាវីការពីក្តីឲ្យលោកកឹមសុខយល់ថាបណ្ដឹងនេះគឺត្រឹមត្រូវហើយហ
ចំណែកអង្គការសមាគមអភិរក្សសត្វព្រៃ WCS និងក្រុមអ្នកអភិរក្សរបស់រដ្ឋបាលជលផលទើបតែបានរកឃើញពងក្រពើត្រីមួយសម្បុកដែលមានចំនួន 19 គ្រាប់នៅត្រពាំងគិនតុស្ថិតនៅក្នុងភូមិព្រះអង្កើឃុំដងពេងស្រុកស្រាំបិលខេត្តកោះកុងនេះគឺជាលើកទី1ហើយដែលក្រុមអ្នកអភិរក្សរកឃើញសម្បុកពងសត្វក្រពើត្រីសម្រាប់រយៈពេល 6 ឆ្នាំចុងក្រោយនេះក្រពើត្រីឬក៏ក្រពើព្រៃស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទសត្
Cambodia, Lao, Indonesia, Malaysia, Myanmar, Thai, and Vietnam. The number of sat-crop-trays in the world is about 400 ដុល្លារ យើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសភូមាអ្នកកាសែតចំនួន 3 រូបដែលបានធ្វើបទយកាស្ដីពីក្រុមឧទ្ទាមប្រដាប់អាវុធជនជាតិភាគតិចមួយនៅក្នុងរដ្ឋសានក្នុងភាគខាងកើតប្រទេសត្រូវបានអាជ្ញាធរភូមាចាប់ខ្លួនកាលពីថ្ងៃច័ន្ទមុននិងដាក់ពីរត់ឲ្យជាប់ពន្ធនាគារកាលពីថ្ងៃពុធម្សិលមិញនេះបើយោងតាមការជូនដំណឹងរបស់នគរបាលភូមានោះបណ្ដាលជូនព័ត៌មានជនចំនួន 5 រូបដែលខ្លួននោះបីនាក់ជាអ្នកកាសែតនិងពីរនាក់ទៀតជាអ្នកបើកបររថយន្តកាលពីរសៀលថ្ងៃពុធម្សិលមិញត្រូវចាប់ពីរត់ក្រុមមានការច្បាប់មួយដែលចែងពីការតាក់ទងខុសច្បាប់ជាមួយក្រុមឧទ្ទាមនិងត្រូវទទួលទោសនៅក្នុងពន្ធនាគាររហូតដល់ទៅ 3 ឆ្នាំយោងតាមប្រភពអនុន្មឹកមួយជនទាំង 5 រូបនោះត្រូវបានអាជ្ញាធរភូមាយកទៅដាក់នៅក្នុងពន្ធនាគារមួយនៅស៊ីស្ប៉ Knong Rotshan, that Tinukan card protepumir, the May Rung Cham Kakato. So Majetta, Nakasai Pumir Tang by Nanu, Trauban Chaplun, Tang Bitai Chan Mun, Nakinapel, the Puke, Ban Vilterlop Mopi, Carbomping Kang Yamuro Boklun, Nolo Bot Yoka Muis, Lapi, Protobatka, Project Prochang, Tulan Krugnian, the Hip Jam Lang, the Krom Utim, Product Award, Tunjit Piet Tech Mui, the Knong Rotshan. នៅក្នុងអូកាសនោះគ្រឿងញៀនចំនួនជាច្រើនតោនត្រូវបានគេដាច់គុំទឹកចោលជាសាធារណៈនៅក្នុងក្របខណ្ឌនៃទិវាពិភពលោកប្រយុទ្ធប្រឆាំងទល់នឹងការជួញដូរគ្រឿងញៀនដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិយ៉ាងណាមិញការប្តឹងផ្តល់ប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននានានៅក្នុងប្រទេសដែលហ៊ានទិះគន់លើរដ្ឋាភិបាលកាន់តែការចំនួនច្រើនឡើងៗនៅក្នុងប្រទេសភូមានេះអំឡុងប្រមាណខែចុងក្រោយនេះបើទោះបីជាភូមិមានរដ្
Democratic Voice of Burma, ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានពីរដែលធ្វើការផ្កើនរបបសឹកភូមិអរិយាពេជ្រច្រើនឆ្នាំកន្លងមកហើយនិងដោយបានផ្សព្វផ្សាយព័ត៌មានចេញពីបរទេសផងដែរ កូរ៉េខាងជើងនៅថ្ងៃពុធម្សិលមិញបានធ្វើសេចក្តីថ្លែងការណ៍ដ៏កម្រមួយនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានចាត់ប្រកាសអាមេរិកអំពីការដាក់លក្ខខណ្ឌដ៏អយុត្តិធម៌ចំពោះកិច្ចចរចាស្តីពីកម្មវិធីយោធាក្រុងព្យុងយ៉ាងលក្ខខណ្ឌអយុត្តិធម៌នោះគឺការដាក់ទណ្ឌកម្មអតិបរមាលើកូរ៉េខាងជើងក្នុងខណៈដែលអាមេរិកបន្តលើកឡើងពីការសន្ទនាទង្វើនេះត្រូវបានកូរ៉េខាងជើងបរិហាថាជារឿងមិនសមហេត
ដែលបានជួបជុំគ្នាដើម្បីជជែកអំពីការបន្តជំរុញជំនួយទឹកដីហុងកុងក្នុងឱកាសខួប 20ឆ្នាំនៃការប្រគល់កោះហុងកុងមកឲ្យចិនវិញពីសំណាក់ប្រទេសអង់គ្លីនេះគឺជាលើកទី1ហើយដែលលោកស៊ីជីនពីងធ្វើដំណើរទស្សនកិច្ចនៅហុងកុងបន្ទាប់ពីលោកបានឡើងកាន់តំណែងជាប្រធានាធិបតីនៅឆ្នាំ 2013 ចំនួនអ្នកប្រើប្រាស់ប្រព័ន្ធសង្គមFacebook កើនឡើងជារៀងរាល់ថ្ងៃឥតឈប់ឈរFacebook បានប្រកាសនៅថ្ងៃអង្គារថាមានអ្នកប្រើប្រាស់សកម្មប្រចាំខែដល់ទៅ2000លាននាក់មានអ្នកប្រើប្រាស់កាន់តែច្រើនលោកMark Zuckerberg ថាការFacebook កាន់តែប្រឹងសម្អិតសម្អាងរូបភាពប្រព័ន្ធសង្គមរបស់ខ្លួនកាន់តែច្រើនឡើងដើម្បីបញ្ជាឲ្យឆ្ងាយ ពីរាល់រឿងអាស្រ័យផ្សេងៗដោយឡែកការវិប្រហារតាមប្រព័ន្ធអ៊ីនធឺណិតជាទ្រង់ទ្រាយធំទូទាំងពិភពលោកដែលប្រើកម្មវិធីចាប់ជំរិតបានកើតមានជាថ្មីម្ដងទៀតហើយគឺតាំងពីថ្ងៃអង្គារទី23ខែមិថុនាដោយប៉ះពាល់មុនគេទៅលើប្រទេសអ៊ុយក្រែននិងរុស្ស៊ីរួចបន្តរាលដាលមកតាមប្រទេសអឺរ៉ុបផ្សេងទៀតដូចជាបារាំងដែនម៉ាកឬក៏អាល្លឺម៉ង់ហើយក៏មាននៅអាមេរិកដែរវិរុទ្ធថ្មីនេះទាមទារឲ្យគេបង់ប្រាក់300ដុល្លារ
ដែលធ្វើការរដ្ឋាភិបាលអ៊ុយក្រែនថែមទៀតផងក្នុងពេលដែលកំពុងមានការវាប្រហារត្រង់ទ្រីធំតាមអ៊ីនធឺណិតទូទាំងពិភពលោកដោយមេរោគជំរិតប្រាក់នេះអគ្គលេខាធិការអង្គការអូតង់បានប្រកាសពីការពង្រឹងការការពារសន្តិសុខផ្នែកអ៊ីនធឺណិតយោងតាមអគ្គលេខាធិការអូតង់សមាជិកអូតង់ចង់ឆ្លើយតបទៅនឹងការវាប្រហារតាមអ៊ីនធឺណិតនៅក្នុងបែបផែនដូចជាប្រតិបត្តិការប្រឆាំងភេរវកម្មឬការឆ្លើយតបទៅនឹងការឈ្លានពានផ្សេងៗយ៉ាងដូចនោះ
ប្រតិបត្តិការឆ្លើយតបនឹងការឈ្លានពានឬក៏ប្រតិបត្តិការកម្ចាត់ភេរវកម្មដែរ កាវីប្រហាតាមអ៊ីនធឺណិតអាចជំរុញឲ្យមានដំណើរការមិត្រតិ តាមអ៊ីនធឺណិតហើយអង្គការអូតង់និងសហការកម្មជាតិស្និទ្ធជាមួយសម្ព័ន្ធមិត្តទាំងអស់គ្នាបើយោងតាមលោកស្តូលតិនបឺកក្នុងវិស័យយោធារបស់អូតង់អូតង់ធ្វើសកម្មភាពការពារតាមដែនគោកដែនអាកាសឬក៏ផ្លូវទឹកដូច្នេះអូតង់ក៏មានសកម្មភាពមានប្រតិបត្តិការការពារតាមប្រព័ន្ធអ៊ីនធឺណិតដែរ តាំងពីថ្ងៃអង្គារមកពិភពលោកកំពុងរងការវិប្រហារទ្រង់ទ្រាយធំតាមអ៊ីនធឺណិតដោយសារមេរោគចាប់ចម្រិតប្រាក់ឈ្មោះថាផេតរ៉ាប់ឬក៏ឈ្មោះថាណុតផេតយ៉ាមេរោគនេះបានវិប្រហារអ៊ុយក្រែននិងរុស្ស៊ីមុនគេដោយបង្អាក់ដំណើរការសហគ្រាសធនាគារនិងស្ថាប័នផ្សេងៗមុននឹងបន្តវិប្រហារអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបដូចជាបារាំងអាល្លឺម៉ង់ឬក៏ដឺណម៉ាកមេរោគផេតរ៉ាប់ទាមទារឲ្យគេបង់ប្រាក់300ដុល្លារដើម
ដែលធ្វើឲ្យមានការប្រឆាំងនឹងការវិប្រហាឬក៏រដ្ឋាភិបាលណាដែលខົບខិតក្នុងការវិប្រហាផ្នែកព័ត៌មានវិទ្យានិផង វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ខ្ញុំសុផលដែលខ្ញុំសុផលនឹងចូលខ្លួនមកឆ្លើយសំណួរថាតើវិសាស្ត្រនកម្មស្បែកច្បាប់ស្ដីពីគណៈបកនយោបាយជាថ្មីនឹងខ្លាយជាឧបសគ្គដល់លោកសំរងស៊ីបន្ថែមទៀតទេបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលជាការរៀបចំជូនដោយហេងយូដំស្ដីពីឫសគល់នៃការធ្លាក់ថ្លៃដំណាំជាបញ្ហាស្លាប់រស់របស់ប្រជា
ដែលធ្វើនៅភៀកខាងកើតប្រទេសកម្ពុជាសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នានៅបារាំងនៃទីតាំងសាសនាព័ត៌មានរៀបចំជូនដោយសឿងភេរៈនិងនទីបតយូកានៅក្នុងឱកាសអបអរខួបលើកទី 66 ថ្ងៃកំណើតគណៈបកប្រជាជនកម្ពុជាដែលប្រព្រឹត្តទៅកាលពីថ្ងៃម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីលទ្ធភាពនៃការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាថ្មីម្ដងទៀតអ្វីដែលលោកហ៊ុនសែនចង់ជំរុញឲ្យមានការកែប្រែច្បាប់នោះគឺបញ្ហាអ្នកដែលមានទោសក្នុងនោះសំដៅទៅលើលោកសំរងស៊ីលែងមានសិទ្ធិនយោបាយទៅហើយបានផ្សារភ្ជាប់ខ្លួនដល់ចំហនៅក្នុងការគ្រប់គ្រងគណៈបកនយោបាយ ស្តាប់សេចក្តីរាយការណ៍របស់ញឹមសុផលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បានលទ្ធភាពច្បាស់លាស់ជំវិញអ្នកដែលមានទោសនិងគណៈបកនយោបាយតាមរយៈការក្រុងធ្វើវិសោធនកម្មម្ដងទៀតលើច្បាប់ស្តីពីគណៈបកនយោបាយខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់បើវាមិនច្បាស់យើងត្រូវតែធ្វើឲ្យច្បាស់តើអ្នកទោសមានសិទ្ធិនឹងផ្សារភ្ជាប់ខ្លួនជាមួយនឹងបកនយោបាយឬទេប្រសិនបើវាមិនគ្រប់គ្រាន់ យើងត្រូវធ្វើវិសោធនកម្មច្បាប់បន្ថែមទៀតអំពីបកនយោបាយដែលមិនតម្រូវមុននេះមិនតម្រូវឲ្យអ្នកទោសទទួលតួនាទីជាមួយនឹងឋានៈណាមួយនៅក្នុងគណៈនាយករឺប្រធានបកនោះទេប៉ុន្តែឥឡូវនេះ
ដែលគ្មានការអៀនខ្មាស់តើចំណោតខាងផ្លូវច្បាប់វាយ៉ាងម៉េចអ្នកទោសវាតែបាត់បង់សិទ្ធិបោះឆ្នោតហើយអ្វីអ្នកទោសបែរក្លាយទៅជាអ្នក ដែលបង្កសង្គ្រាមអត់ចេះជុំជាមួយគ្នានេះលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិផ្ដល់ជាទស្សនៈជំវិញគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថាប៉ះពាល់ដល់សិទ្ធិរបស់មនុស្សហើយវាជារឿងចម្លែកអនុវេកាដូចចម្លែកបើគោធម្មតាអ្នកមានទោសក្តីអ្នកទោសក្តីគឺជាមនុស្ស ហើយមនុស្សលោកមានសេរីភាពមានសិទ្ធិនិយាយអានោះមានសិទ្ធិសំដែងក្នុងការបច្ចេកទេសបច្ចេកយោបល់បាទព្រោះមិនខណាយើងទៅប្រកាសច្បាប់ដើម្បីមកមនុស្សហ្នឹងអានឹងវាកាន់តែធ្វើជាសើចទេបាទព្រោះរឿងពុទ្ធហោថាបុគ្គលម្នាក់លោកមានទោសលោកមានទោសគឺលោកមានសិទ្ធិសំដែងតាមសំដែងឲ្យទីឆន្ទៈរបស់ខ្លួនថាលោកគ្រប់គ្រងបាណា លោកពីរនេះឲ្យជីវិតរបស់ឆ្នាំបាណាជាសិទ្ធិប្រជាបស់លោកបាទវាអត់មានស្អីដែលទៅខុសទេប៉ុន្តែបើសិនជាអ្នកដែលមានអំណាចចង់ធ្វើច្បាប់ដើម្បីបំពុតមាត់បែបហ្នឹងអានឹងវាជារឿងមួយដែលគេកាន់តែសើចទេជាមួយគ្នានេះលោកបណ្ឌិតកិនភីសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាច្បាប់តែងមានភាពខ្វះចន្លោះ ធម្មតានៅក្នុងច្បាប់យើងក្នុងច្បាប់គណៈបកនយោបាយក្តីសិទ្ធិច្បាប់ស្តីពីការរៀបចំការបោះឆ្នោតក្តីក៏ដូចជារដ្ឋធម្មនុញ្ញរបស់យើងក្តីធម្មតាបរិបទគាត់មានសិទ្ធិនយោបាយបើសិនជាគាត់ជាទណ្ឌិតគឺជាស្វ័យប្រវត្តិវាបានបងសិទ្ធិនយោបាយហើយប៉ុន្តែគ្រាន់តែច្បាប់កន្លងមកហ្នឹងគឺវាអត់មានច្បាប់កន្លែងណាមួយដែលចែងថាទណ្ឌិតហ្នឹងគឺមិនអាចធ្វើកិច្ច ការនយោបាយឬក៏ធ្វើនយោបាយដោយប្រយោលក្តីដោយស្កល់ក្តីទីក្រៅឬក៏ដល់អត់មានច្បាប់ចែងអញ្ចឹងទេដោយសារតែភាពឆក់ល្វែងនៅក្នុងច្បាប់ហ្នឹងគឺលោកសន្តិសុខយើងអាចនិយាយថាច្បាប់ហ្នឹងវាតិចឬច្រើនគឺសំដៅមកលោកសន្តិសុខតែម្ដងគឺគាត់នៅតែធ្វើសារនយោបាយឬក៏ធ្វើជាលក្ខណៈនយោបាយខ្លែងសារនយោបាយហ្នឹងបដាលគ្រប់គ្រងជាលក្ខណៈចំហអញ្ចឹងបានបដាល ទោះយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានស្នើឲ្យសមាជិកសភាគណៈបកប្រជាជនកម្ពុជាពិនិត្យពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយខ្ញុំស្នើសមាជិកសមាជិកានៃសមាជិកសភារបស់គណៈបកប្រជាជនពិនិត្យមើលថាស្នើសុំធ្វើវិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយកុំឲ្យពួកដែលគេហៅអ្នកទោសធ្វើសកម្មភាពតាមរបៀបនេះ ព្រោះរឿងនេះគឺជារឿងផ្លូវច្បាប់មិនអាចលេងសើចបានទេនៅក្នុងដំណើរការប្រជាធិបតេយ្យយើងមិនបានខ្លាចអ្នកទេក៏ប៉ុន្តែយើងមិនចង់ឲ្យអ្នកមកច្របូកច្របល់ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រជាជាតិ លោកបណ្ឌិតមាសនេះអ្នកសិក្សាការអភិវឌ្ឍសង្គមបានហៅច្បាប់ស្តីពីគណៈបកនយោបាយ ថាបានអនុវត្តតែទៅលើមនុស្សម្នាក់ប្រៀបដូចច្បាប់ឯកព័ន្ធភាពដែលគេធ្វើទៅលើព្រះអង្គម្ចាស់នរោត្តមរណរដ្ឋលោកបណ្ឌិតមាសនេះលើកពីទស្សនៈមួយចំនួន ទិដ្ឋភាពទីមួយតកតងនឹងថាតើបើសិនជាយើងប្រកាសច្បាប់សម្រាប់តែតាមប្រម៉ាញ់នោះម្នាក់តើបើសិនជាមានរឿងកម្មីក្រៅទៀតតែយើងនឹងនៅតែបន្តធ្វើពិចារណាតាមច្បាប់រហូតដើម្បីប្រម៉ាញ់ទៅតាមមនុស្សក្នុងកម្មីមួយផ្សេងៗឬក៏ច្បាប់កាលណាយើងនិយាយច្បាប់វាតកតងទៅនឹងការឲ្យសង្គមមនុស្សនៅក្នុងប្រទេសមួយឬក៏នៅក្នុងកន្លែងមួយនឹងយកទៅអនុវត្តទាំងអស់គ្នាបាទអញ្ចឹងចំពោះសួរថាច្បាប់ហ្នឹង វានឹងមានគេហៅថារិះរន់រាជភាពសម្រាប់សង្គមជាទូទៅទេឬក៏ត្រឹមតែធ្វើសម្រាប់តែបុគ្គលម្នាក់ឬហៅតែទឹកចោលទៅវិញក្នុងករណីរបស់សម្ដេចក្រុមព្រះអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតសាមអ៊ីនមើលឃើញពីចំណុចអវិជ្ជមាននៅពេលដែលមានការធ្វើច្បាប់ក្នុងគោលបំណងរារាំងបុគ្គលបាទតាមពិតយើងយល់ថាការប្រើប្រាស់ច្បាប់
มันละออตสาเตตะក្នុងนาการปฏิจิตตัยมวยដែលពីតម្រូវមានការប្រកួតប្រជែងគ្នាដោយស្មើភាពដោយតម្លាភាពនៃយុតិធម៌ដោយឡែកលោកបណ្ឌិតកិនភាមើលឃើញថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមានគោលដៅដាក់ការទទួលខុសត្រូវច្រើនជាងទៅលើគណៈបកនយោបាយជាជាងបុគ្គលប្រសិនបើសម្ដៅទៅលើលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងដែលស្ថិតនៅក្រៅប្រទេសខ្ញុំគិតថា ខ្ញុំគិតថាបើសិនជាអត់មានច្បាប់ធម្មតាគឺគេត្រូវតែអាចធ្វើបានអនុវត្តបានប៉ុន្តែសូត្រអនុវត្តយ៉ាងម៉េចបើសិនជាលោកសំរងស៊ីក៏នៅក្រៅប្រទេសតើច្បាប់នឹងត្រូវធ្វើម៉េចដើម្បីអាចដាក់ទោសទណ្ឌដល់នៅខាងក្រៅនឹងបានអញ្ចឹងទេច្បាប់នឹងខ្ញុំគិតថាការធ្វើវិសោធនកម្មនេះគឺមានតែដាក់ទោសទណ្ឌទៅលើបកនយោបាយវិញបើសិនជាបកនយោបាយនឹងក៏មានការពាក់ព័ន្ធជាមួយទណ្ឌគឺត្រូវតែបកនយោបាយនឹងអាចនឹងត
ទៅលើរដ្ឋាភិបាលសម្មាចារ្យនៃការវិវត្តនៅក្នុងសហគមន៍ជាតិដូចលោកតាមទីតាំងនៅក្រៅឬក្រៅបើនិយាយពីទុកបកព័ន្ធនោះវាវាច្រើនណាស់ហើយបើអញ្ចឹងការធ្វើពិសោធន៍សហគមន៍ណាមួយទាំងអស់នោះវាមិនទៅជាវាមិនមានបានឃើញថាអីដែលជាប្រយោជន៍យើងជំនួសទៅតាមវិប្រយោជន៍អីដែលមកពីក្រៅហ្នឹងណាប៉ុន្តែបើយើងមើលមួយទៀតដែរក៏ក្នុងហ្នឹងគឺដូចជាគ្មានការពារមិនឲ្យលោកតាមរឿងទីហ្នឹងក៏ចូលមកកាន់អំណាចជានិយោរដ
ហើយអនាគតនយោបាយរបស់សមាជិកនឹងវាមានអត្រាជាលក្ខណៈបុគ្គលជួនលេខជាផ្នែកលើគណៈបុគ្គលជំនាញអំណាចជួយស្នារបស់លោកសមាជិកនឹងចង់ចេះស្ថាបនិកជនគឺអីឃើញច្បាប់ដែលខ្លួនឯងមានអំណាចប្រើប្រាស់ ណាស់ក៏បានអាចដំណោះបានដែរជាអាស្រ័យទៅលើវិជ្ជាប្រវត្តិវិជ្ជាបណ្ឌិតបុយនេះវិជ្ជាប្រវត្តិឆ្នោតឲ្យគណៈបកប្រជាជាតិនិងប្រទេសអានេះគឺរឿងសំខាន់នេះនេះថាយល់មកពីកម្ពុជាមកដឹកនាំរាជរដ្ឋាភិបាលបានទៅស្វែងវត្តជាអនុសារបស់បាននៅពេលដែលទទួលដំណឹងថាច្បាប់ស្ដីពីគណៈបកនយោបាយអាចនឹងត្រូវមានការកែប្រែបន្ថែមទៀតនោះលោកបណ្ឌិតសាមអ៊ីនរំលឹកថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានធ្លាប់បានប្រតិក
tại một tháng trở trên đây xoay cả rồi là hỏi vì là cái công riêng chấp này thì nó phải chỉ tập tại một tháng mình còn trở chấp này thế nên cái phù hợp dùng cho chấp này cứ ការវិធីនេះសហការឧបត្ថម្ភដោយ
แกมโปรบิโอติกជាផលិតផលធម្មជាតិ 100% ដូចជាជួយសម្រួលដល់ការរំលាយអាហារបំបត្តិ ដំណាំកសិផលរួមមានម្រេចពោតដំឡូងមីកៅស៊ូជាដើមបានធ្លាក់ថ្លៃនិងគ្មានទីផ្សារនាំចេញក្នុងនោះតម្លៃដំឡូងមីស្រស់ត្រូវបានគេរាយការណ៍មកថាធ្លាក់ថ្លៃយ៉ាងគំហុកដោយក្នុងមួយគីឡូធ្លាក់ចុះមកត្រឹម 120 រៀលប៉ុណ្ណោះ ការធ្លាក់ថ្លៃដំណាំខ្មែរត្រូវអ្នកជំនាញកសិកម្មនិងអ្នកសេដ្ឋកិច្ចពន្យល់ថាគឺមកពីកំណើននៃការផលិតហើយតម្រូវការនៃទីផ្សារមានតិចតួចព្រមទាំងការទប់ស្កាត់លំហូរនៃការនាំចូលពីបរទេសមិនបានល្អទើបវាបានបង្កឲ្យមានការកកស្ទះផលិតផលដំណាំនៅក្នុងស្រុកលើពីនេះយន្តការនៃការនាំចេញបែរជាមិនទាន់បានទូលំទូលាយទៅវិញបាតុភាពទាំងអស់នេះបានធ្វើឲ្យប្រជាកសិករខ្មែរខ្លះយំក៏មិនចេញនិយាយក៏មិនរួច គឺមានតែអ៊ុនណែនស្ទះដើមទ្រូងតែប៉ុណ្ណោះការធ្លាក់ថ្លៃលើពើនៅពេលនេះក៏ជាឧទាហរណ៍ស្រាប់តាមមានមូលហេតុអ្វីខ្លះដែលធ្វើឲ្យដំណាំខ្មែរដាំហើយបែរជាជន់ក៏ជឿងរោគទីផ្សារមិនបានហើយកាន់តែធ្លាក់ថ្លៃរាល់លើកបែបនេះមូលហេតុមួយនៅក្នុងហេតុផលចម្បងទាំងឡាយគឺប្រជាកសិករខ្មែរច្រើនតែដាំដំណាំតាមគ្នាពេលលឺគេថាដាំដំណាំអ្វីបានកាក់កបក៏ចេះតែដាំតាមគេតាមឯងទៅ ជាលទ្ធផលគឺខាត់បងមិនស្ទើរដោយតែគេធ្លាប់មានបទពិសោធន៍នឹងធ្លាប់ដឹងឮរួចស្រេចមកហើយកាលពីពេលធ្លាក់ថ្លៃដំឡូងមីកៅស៊ូនិងម្រេចនៅពេលកន្លងទៅមូលហេតុទី2តាក់ទងទៅនឹងទីផ្សារតែម្ដងគឺទាំងតម្រូវការទីផ្សារក្នុងស្រុកនិងទីផ្សារនាំចេញជាទូទៅប្រជាកសិករខ្មែរបានទទួលទិន្នន័យនិងព័ត៌មានជាក់លាក់តិចតួចស្ដួចស្ដាងណាស់ជុំវិញតម្រូវការទីផ្សារនៃផលិតផលដំណាំរបស់ខ្លួន នេះដែលជាហេតុធ្វើឲ្យកសិករខ្មែរមិនតិចទេដែលដាំដុះទាំងប្រថុយប្រឋានឬដាំដោយព្រាវៗផងក៏មានម្យ៉ាងវិញទៀតការវិនិយោគនៅក្នុងការកែច្នៃផលិតផលដំណាំនៅក្នុងស្រុកឲ្យទៅជានំចំណីឬក៏ទៅជាបង្អែមស្ងួតចិត្តជាចំណិតដោយមានការវិកខ្ចប់ត្រឹមត្រូវបែបផែនឧស្សាហកម្មចំណីអាហារក៏គេឃើញថានៅមិនទាន់មានទំហំធំដុំនៅឡើយទេឬក៏ស្ទើរតែគ្មានផងចំពោះប្រភេទដំណាំខ្លះ ផ្ទុយទៅវិញនៅក្នុងស្ថានភាពដូចរដ្ឋថ្ងៃនេះបើទោះបីជាមានអ្នកវិនិយោគកែច្នៃដំណាំទាំងនោះហើយនឹងមានតម្រូវការទីផ្សារដំណាំច្រើននឹងទៀងទាត់យ៉ាងណាក៏ដោយក៏មិនប្រាកដថាកសិករខ្មែរអាចផ្គត់ផ្គង់ទីផ្សារបានគ្រប់កម្រិតទាំងបរិមាណនិងគុណភាពបាននោះដែរពួកគេក៏ទំនងជាមិនអាចបំពេញតម្រូវការទីផ្សារបានគ្រប់គ្រាន់ពេញមួយឆ្នាំមួយឆ្នាំនោះដែរត្បិតថាកសិករខ្មែរភាគច្រើនលើសលប់ នៅតែដាំដំណាំប្រវាស់នឹងមេឃនៅឡើយខណៈដែលដីស្រែចម្ការនៅទុកវាលទំនេរចោលជាច្រើនសន្ធឹកសន្ធាប់ដូច្នេះតើអ្វីទៅជាដំណោះស្រាយសម្រាប់ស្រទាប់កសិករខ្មែរជំហានដំបូងគឺត្រូវការចេញពីកណ្ដាប់ដៃរបស់ក្រុមកសិករខ្លួនឯងតែម្ដងពលគឺកសិករខ្មែរទាំងឡាយត្រូវតែចងក្រងគ្នាជាសហគមន៍កសិកររឺសមាគមអ្នកដាំដុះទៅតាមប្រភេទដំណាំនីមួយៗដែលខ្លួនដាំ ការបង្កើតបណ្ដាញសហគមន៍កសិករយ៉ាងដូចនេះគឺធ្វើឲ្យកសិករខ្មែរអាចមានកម្លាំងធំនិងរឹងមាំសម្រាប់ចរចាជាមួយអ្នកទិញនិងអ្នកវិនិយោគហើយពួកគេថែមទាំងអាចឈានទៅដល់ការធ្វើកិច្ចសន្យាទិញលក់ជាមុនមុននឹងដាំដំណាំថែមទៀតផងប្រការនេះអាចធានាថាដំណាំដែលពួកគេដាំនឹងផលិតបាននោះប្រកបជាមានអ្នកទទួលទិញហើយទិញនៅក្នុងតម្លៃសមរម្យថែមទៀតផងលើសពីនេះ ការបង្កើតបណ្ដាញសហគមន៍កសិករគឺមានប្រយោជន៍ខ្លាំងដើម្បីធ្វើឲ្យពួកគេចែកចាយបទពិសោធន៍
និងបច្ចេកទេសឲ្យគ្នាទៅវិញទៅមកជំវិញវិស័យដែលខ្លួនកំពុងតែដាំដុះព្រមទាំងងាយស្រួលសម្រាប់គ្រប់គ្រងទីផ្សារផងដែរជាមួយគ្នានេះរដ្ឋាភិបាលក្រសួងជំនាញព្រមទាំងអង្គការពាក់ព័ន្ធនានាគឺមានតួនាទីសំខាន់នៅក្នុងការចូលរួមផ្ដល់គំនិតប្រឹក្សាយោបល់ផ្ដល់ព័ត៌មានទិន្នន័យព្រមទាំងការណែនាំបច្ចេកទេសផ្សេងៗសម្រាប់ដាំដំណាំនីមួយៗ ការបញ្ជ្រាបព័ត៌មានលម្អិតគ្រប់ជ្រុងជ្រោយពីការដាំដុះដល់កសិករគឺធ្វើឲ្យពួកគេងាយស្រួលសម្រេចចិត្តនិងដាំដំណាំបានត្រឹមត្រូវហើយអាចធានាថាពេលដាំរួចគឺសង្ឃឹមច្រើនពីបានផលចំណេញចំណែកឯការរកទីផ្សារនិងការសម្របសម្រួលជាមួយអ្នកទិញវិញគឺជាបន្ទុកធំរបស់រដ្ឋអំណាចរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ឲ្យបានច្រើនជាងនេះដើម្បីផលប្រយោជន៍នៃទីផ្សាររបស់កសិករជាពិសេស គឺការរកអ្នកវិនិយោគទុនល្អល្អមករកស៊ីនិងការច្នៃដំណាំខ្មែរឲ្យទៅជាផលិតផលកសិកម្មចំណីអាហារប្រកាសសំខាន់មួយទៀតគឺកសិករខ្មែរគួរតែរួចផុតពីការធ្វើស្រែប្រវាស់នឹងមេឃនៅក្នុងន័យនេះប្រព័ន្ធធារាសាស្ត្រត្រូវតែមានគ្រប់គ្រាន់សម្រាប់ប្រជាកសិករខ្មែរទូទៅប្រើប្រាស់ទន្ទឹមនឹងនេះការត្រួតពិនិត្យបានដិតដល់ចំពោះការប្រកួតប្រជែងតម្លៃនិងលំហូរយ៉ាងគំហុកនៃការនាំចូលដំណាំពីក្រៅស្រុក ក៏ជាកិច្ចការសំខាន់ចាំបាច់ណាស់ដែររបស់រដ្ឋអំណាចគណៈកម្មការពិគ្រោះជាតិពន្ធុបារាំងកាលពីថ្ងៃអង្គារទី23ខែមិថុនាបានប្រកាសផ្តល់យោបល់វិជ្ជមានទៅលើជំនួយវិជ្ជសាស្ត្រនៃការបង្កកំណើតសម្រាប់គូស្វាមីអ្នកស្រឡាញ់ភេទដូចគ្នានិងស្ត្រីនៅលីវការប្រកាសនេះបានក្លាយទៅជាជ័យជំនះដ៏ធំមួយសម្រាប់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានៅប្រទេសបារាំងបន្ទាប់ពីប្រទេសនេះអនុញ្ញាតឲ្យមានអភិបាលភេទដូចគ
ជាពិសេសនៅក្នុងការពិបាកបារាំងធ្វើកំណែទម្រង់ច្បាប់អាពាហ៍ពិពាហ៍អ្នកស្រឡាញ់ដូចគ្នាម្លេះកាលនោះចលនាបដកម្មប្រឆាំងនឹងកំណែទម្រង់មានស្ទើរទូទាំងប្រទេសក៏ប្រទេសពួកគេខ្លាចមានការបង្កកំណត់ដោយឥតឪពុកនេះឯងនៅថ្ងៃនេះគណៈកម្មការបារាំងបានផ្ដល់ចម្លើយដែលមានតម្លៃជាការពីគ្រោះ តែប្រធានាធិបតីបារាំងលោកម៉ាក្រុងធ្លាប់បានប្រឡូយពាក្យយល់ព្រមរួចមកហើយឲ្យស្ត្រីស្រឡាញ់ភេទដូចគ្នាពោពោះបានដោយមានជំនួយវិជ្ជសាស្ត្រវិជ្ជសាស្ត្របារាំងជឿនលឿនណាស់អាចជួយបង្កកំណត់កូនបានយ៉ាងមានប្រសិទ្ធភាពក៏ប៉ុន្តែមកទល់នៅថ្ងៃនេះម៉ោងនេះនៅប្រទេសបារាំងជំនួយវិជ្ជសាស្ត្រក្នុងការបង្កកំណត់កូនអាចអនុវត្តបានតែចំពោះគូស្វាមីភរិយានិងមានគូជីវិតដែលមានភាពផ្ទុយគ្នាតាមបែបធម្មជាតិ នឹងគ្មានសមត្ថភាពបង្កកំណត់កូនដោយធម្មជាតិតែប៉ុណ្ណោះបាទតាមជំរឿននៅឆ្នាំ2014មានគូស្វាមីភរិយាប្រមាណ15ម៉ឺនគ្រួសារអ្នកបានប្រើវិធីជំនួយវិជ្ជសាស្ត្រនេះក្នុងនោះ 95%ប្រពួកគេចង់មានកូនដោយខ្លួនឯងពីព្រោះនៅប្រទេសនោះច្បាប់គេអនុញ្ញាតនៅថ្ងៃនេះគណៈកម្មការបានផ្ដល់យោបល់វិជ្ជមានចំពោះស្ត្រីដោយឈលលើគោលការណ៍សេរីភាពនិងសមភាពនៅក្នុងការទទួលបានអបច្ចេកវិជាបង្កកំណត់ដោយជំនួយស្មើស្មើគ្នាបើទោះបីជាស្ត្រីទាំងនោះគ្មានដៃគូបរិសម្រាប់ផ្ដល់មេជីវិតដើម្បីបង្កកំណត់បែបធម្មជាតិក៏ដោយ ការបង្កកំណត់ដោយជំនួយវិជ្ជសាស្ត្រឬក៏ជំនួយវិជ្ជសាស្ត្រនៃការបង្កកំណត់គឺជាបច្ចេកទេសនៃការចាប់ជុលមេជីវិតឈ្មោលស្ពែម៉ាតូស៊ូអ៊ីតនិងមេជីវិតញីអូវីលឲ្យបានជួបគ្នាដើម្បីឲ្យស្វាមីភរិយាអាមានកូនបានដោយមិនឆ្លងកាត់ការរំរាក់គ្រូពេទ្យបានបាញ់បញ្ចូលមេជីវិតឈ្មោលស្ពែម៉ាតូស៊ូអ៊ីតរបស់បរិសុទ្ធស្វាមីឬក៏អំណោយទៅក្នុងមាត់ស្បូនឬក៏ក្នុងស្បូនរបស់ស្ត្រីឲ្យបានជួបអូវីលដើម
ដែលធ្វើឲ្យស្វាមីភរិយានោះមកភ្ជាល់គ្នាឲ្យមានការបង្កកំណើតនៅខាងក្រៅសិនតាមបែបសព្វនិមិត្តរហូតដល់ក្លាយជាអំប្រយ៉ងទើបចាក់បញ្ចូលកូននោះទៅក្នុងសបូនរបស់ស្ត្រីឲ្យបន្តចាប់កំណើតនៅក្នុងផ្ទៃដោយជាការពោពោះធម្មជាតិបន្តទៅទៀត ជំនួយវិជ្ជាសាស្ត្រនៃការបង្កកំណើតនេះបានសម្រួលជីវិតគូស្វាមីភរិយាជាធម្មតាច្រើនណាស់ពីព្រោះថាពាក្យស្វាមីប្តីប្រពន្ធគូជីវិតជាទូទៅតែងតែមានន័យច្រើននិងកាន់តែមានន័យនៅពេលមានកូនពូនជាចៅចំពោះស្ត្រីដែលរស់នៅតែម្នាក់ឯងនិងស្ត្រីស្រឡាញ់ភេទដូចគ្នារស់នៅជាគូស្រីស្រី
ជំនួយវេជ្ជសាស្ត្រនៃការបង្កកំណើតក៏ប្រព្រឹត្តទៅដោយវិធីពីរយ៉ាងដូចដែលបានរៀបរាប់បញ្ញមិញគ្រាន់តែថាស្ត្រីនោះត្រូវរកមេជីវិតឈ្មោលស្ពែម៉ាតូស៊ូអ៊ីតពីសប្បុរសជនណាម្នាក់សម្រាប់មកចាក់បញ្ចូលឲ្យជួបជាមួយនឹងមេជីវិតញីអូវររបស់ស្ត្រីខ្លួនឯងដែលចង់បានកូន នៅប្រទេសបារាំងគណៈកម្មការជាតិបានកំណត់យ៉ាងច្បាស់លាស់រក្សានិងពង្រឹងវិធានការដដែលគឺអំណោយមេជីវិតស្ពែម៉ាតូស៊ូអ៊ីតត្រូវតែធ្វើឡើងឥតគិតថ្លៃនិងដោយគ្មានអត្តសញ្ញាណទេហើយអ្វីដែលកាន់តែច្បាស់លាស់និងកាន់តែតឹងតែងនៅក្នុងច្បាប់ទៀតស្ត្រីម្នាក់មិនអាចទទួលអំណោយមេជីវិតពីផ្ទួនគ្នាបានឡើយពីសប្បុរសជនអ្នកផ្ដល់អំណោយមិនបញ្ចេញឈ្មោះបញ្ចេញអត្តសញ្ញាណនោះទេទោះក្នុងវិធីសាស្ត្របង្កកំណើតដោយ
គេជាមិនផុតត្រូវគិតនិយាយដល់អំពីការស៊ីឈ្នួលពពោះបានឡើយជំនួយវិជ្ជាសាស្ត្រនៃការបង្កកំណត់កូនជាវិធីសាស្ត្រជួយគូស្វាមីនិងស្ត្រីដែលមានបំណងខ្លាយជាម្ដាយឲ្យមានកូនដោយពពោះដោយខ្លួនឯងពឹងអ្នកដតីឲ្យពពោះជំនួសគឺជាការរកស៊ីជាជំនួយជាអំពើហិង្សាច្បាប់និងសេដ្ឋកិច្ចនៅប្រទេសបារាំងការពពោះឲ្យអ្នកដតី ត្រូវបានហាមឃាត់ទាំងស្រុងហើយគណៈកម្មការពិគ្រោះជាតិពិន្ទុបារាំងក៏ប្រឆាំងដាច់ខាតនឹងការបង្កកំណើតដោយជំនួយលើពោះអ្នកទី3ដែរហេតុដូច្នេះហើយបានជាបារាំងរក្សាជំហរជាក់លាក់ណាស់ដាក់បំរាមមិនឲ្យស្ត្រីទទួលអំណោយមានជីវិតពីក្នុងពេលតែមួយពីព្រោះវាអាចធ្វើឲ្យស្ត្រីខ្លាចទៅជាឧបករណ៍ផលិតកូនក្រោមលេះប្រើជំនួយវិជ្ជាសាស្ត្រដើម្បីបង្កកំណើតទេសនាសាព័ត៌មាន ថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់របស់សៀងភារៈដូចតទៅប្រធានរឿងសំខាន់ដែលកាសែតក្នុងស្រុកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួននៅព្រឹកនេះគឺរឿងខួប 63ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាទំព័រមុខរបស់កាសែតស្ទើរតែទាំងអស់បានដាក់រូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំជាន់
ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីការធ្វើវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយថ្មីដើម្បីរៀបរៀងតនដឹកដោយលោកសំរងស៊ីកុំអោយនៅពីក្រោយគណៈបកនយោបាយនិងរឿងទី2គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីបន្ទប់ស្ថានភាព ចំពោះកាសែតភ្នំពេញពោះវិញប្រតិកម្មនេះមិនបានចាប់អារម្មណ៍នឹងរឿងបន្ទប់ស្ថានភាពដែលលើកឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេប៉ុន្តែកាសែតនេះបែរជាចាប់អារម្មណ៍រឿងវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយដែលលើកឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីព្រឹកមិញកាសែតភ្នំពេញប៉ុបបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានយកវេទិកាប្រារព្ធខួប 66ឆ្នាំនៃការបង្កើតគណៈបកប្រជ
ហើយថាជាទួនដិតបានជាប់ពាក់ព័ន្ធនឹងគណៈបណ្ឌិតយោបាយហើយថាបានបង្កសង្គ្រាមអឈប់ លោកបានដាក់ជាសំណួរថាតើអ្នកទោះអាចផ្សារភ្ជាប់ខ្លួនទៅនឹងគណៈបណ្ឌិតយោបាយឬយ៉ាងណាលោកថ្លែងថាប្រសិនបើវាមិនគ្រប់គ្រាន់យើងត្រូវធ្វើវិសាស្ត្រកម្មច្បាប់បន្ថែមទៀតអំពីគណៈបណ្ឌិតយោបាយដែលមុននេះមិនតម្រូវឲ្យអ្នកទោះកាន់តួនាទីឋានៈណាមួយនៅក្នុងគណៈនាយករឺប្រធានគណៈបណ្ឌិតទេឥឡូវនេះមានការចេញមុខរបស់មនុស្សដែលគ្មានការអៀនខ្មាស់តើចំណោទខាងផ្លូវច្បាប់វាយ៉ាងម៉េចចំណែកកាសែតខេមបូឌីដេល
Cambodia Daily លោកសុកអេសានថាសមាជិកគណៈបកប្រជាជនកម្ពុជាកំពុងធ្វើការពិនិត្យច្បាប់ស្ដីពីគណៈបកនយោបាយហើយដើម្បីដាក់សំណើសុំឲ្យមានការវិសាស្ត្រនកម្មរបស់នាយករដ្ឋមន្ត្រីជួលសភាឆាប់ឆាប់ប៉ុន្តែលោកមិនទាន់ផ្ដល់ព័ត៌មានលម្អិតស្ដីពីការធ្វើវិសាស្ត្រនកម្មនេះនៅឡើយទេនៅពេលនេះ រឿងបន្ទប់ស្ថានភាពដែលជាប្រធានបទសំខាន់ដល់នោះត្រូវបានកាសែតក្នុងស្រុក 2 ជ្រើសរើសយកមកដាក់នៅក្នុងទំព័រមុខរបស់ខ្លួនដោយចំណងជើងធំៗតែកាសែតនេះមិនសូវឲ្យតម្លៃលើរឿងធ្វើវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយនោះទេ
រដ្ឋសម័យកម្ពុជាបានសរសេរថាលោករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ផ្ទាល់ទៅលោកសុកហេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថាឲ្យពិនិត្យលើច្បាប់ចំពោះបន្ទប់ស្ថានភាពដែលជាបណ្ដុំអង្គការសង្គមស៊ីវិលមួយ លោកនាយករដ្ឋមន្ត្រីបានសួរជាសំណួរថាតើបន្ទប់ស្ថានភាពមានសិទ្ធិបង្កើតនៅទីតាំងបែបនេះជាមូលដ្ឋានបញ្ជានៃគោលការណ៍បដិវត្តន៍ពណ៌រដ្ឋសម័យកម្ពុជាបន្តដោយដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រសិនបើយ៉ាងដូច្នេះក្រសួងមហាផ្ទៃត្រូវចាត់ការជាបន្ទាន់នៅអ្វីដែលពួកគេបាននឹងកំពុងធ្វើក្រោមលេសតាមពីនិត្យមើលដំណើរការនៃការបោះឆ្នោត រដ្ឋសម័យកម្ពុជាក៏បានដកស្រង់ការលើកឡើងរបស់សមាជិកបន្ទប់ស្ថានភាពលោកសំគុណធីមីថាអង្គការនីមួយៗជាអង្គការស្របច្បាប់ហើយបន្ទប់ស្ថានភាពនេះបង្កើតតារយៈពេលខ្លីទេធ្វើការជាមួយគ្នាជាក្រុមសម្រាប់ពិនិត្យមើលដំណើរការបោះឆ្នោតលោកសំគុណធីមីថាឥឡូវចប់បោះឆ្នោតគឺរំសាយវិញអស់ហើយហើយបន្ទប់ស្ថានភាពគ្មានគំនិតធ្វើជាមូលដ្ឋានស្អីទេ ចំណែកឯកសារកម្ពុជាដេលីក៏បានចាប់អារម្មណ៍នឹងរឿងនេះដែរដោយកាសែតសរសេរថា NGO របស់បន្ទប់ស្ថានភាពប្រឈមការស៊ើបអង្កេតដោយសារឃ្លាំមើលការបោះឆ្នោតខុសប្លែកពីកាសែតដទៃទៀតចំពោះរឿងនេះកាសែតកម្ពុជាដេលីបានដកស្រង់ការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងមហាផ្ទៃថាអង្គការឃ្លាំមើលការបោះឆ្នោតមួយក្រុមដែលហៅខ្លួនឯងថាបន្ទប់ស្ថានភាពអាចនឹងត្រូវបានហាមឃាត់មិនឲ្យចូលឃ្លាំមើលការបោះឆ្នោតនៅពេលអនាគត ហើយការចុះបញ្ជីអង្គការសមាជិករបស់ខ្លួនអាចនឹងស្ថិតក្រោមការស៊ើបអង្កេតយើងបញ្ចប់នាទីទស្សនៈសារព័ត៌មាននៅព្រឹកនេះដោយនិយាយពីការឡើងកាន់តំណែងរបស់អភិបាលក្រុងថ្មីរឿងនេះក៏ត្រូវបានចុះផ្សាយនៅលើទំព័រកាសែតមួយចំនួនទៀតដែរនៅលើកាសែតភ្នំពេញប៉ុស្តិ៍កាសែតនេះបានសរសេរថាលោកឃុនស្រេងបដិញ្ញាធ្វើការបង្ក្រាបឬក្រុមអគតិ ភ្នំពេញបកបានសរសេរបន្តក្រោមចំណងជើងនេះថាលោកឃុំស្រេងបានស្បត់ចូលកាន់តំណែងជាអភិបាលក្រុងភ្នំពេញកាលពីម្សិលមិញបានផ្ញើសារព្រមានថាលោកនឹងចាត់វិធានការប្រឆាំងនឹងក្រុមមនុស្សអគតិក្នុងរាជធានីភ្នំពេញ កាសែតនេះបានព្យាយាមតាក់ទងសុំការថាធិបាយពីគណៈបកប្រឆាំងចំពោះការលើកឡើងរបស់អភិបាលក្រុងថ្មីប៉ុន្តែមិនអាចតាក់ទងបានយ៉ាងណាក៏ដោយកាសែតនេះក៏បានដកស្រង់ការលើកឡើងរបស់លោកសឹងសារ៉នអ្នកគ្រប់គ្រងកម្មវិធីតស៊ូមតិសម្រាប់សមាគមធាងថ្នាក់ដាល់ជាអង្គការសិទ្ធិលំនៅឋានថាវាជាការបារម្ភដែលការលើកឡើងដំបូងរបស់អភិបាលរាជធានីថ្មីទៅប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញមានការគម្រាមកំហែងជាជាងពាក្យធានាថានឹងដោះស្រាយបញ្
ប៉ុន្មានថ្ងៃនេះសកម្មភាពចោលឆក់កាបូបតាមផ្លូវដូចជាបានកម្រើកឡើងគួរឲ្យកត់សម្គាល់ជនរងគ្រោះដោយសារចោលឆក់ពេលធ្វើដំណើរតាមម៉ូតូភ័យច្រើនបានធ្លាក់ពីលើម៉ូតូបោកក្បាលស្លាប់របួសធ្ងន់ធ្ងរអស់ទ្រព្យសម្បត្តិនៅភ្នំពេញពលរដ្ឋភ័យព្រួយរឿងចោលឆក់កាបូបនេះជាច្រើនខែឆ្នាំមកហើយតទៅនេះសូមតាប់ប្រជាការរបស់អឹមណាវិន การปีขยมชีขยมสเปียกระบบขยมไปเชียงไปชัดเจนที่เจ้าน่ะปอดเจ้ากระบบก็มันคืออันหนึ่งแต่ปีขยมชีมากขยมชีทั่วมาด้านด้วยท่ายังเป็นการปรุงประหยัดได้ปัญญาของท่านขยมชีด่านเจ้งไงเราไปกอดเมาส์ยืงขึ้นกอดเมาส์เนาะพอเราเจ็บเกี่ยยืงให้มาเราเกี่ยยืงให้ยืงก็สมานไปมันนู่นละอ้อโดยขี้ยังอ่ะต้องทำกอดติดเจ้าไอ้ผู้กอดสิบแปดสะอาดนั่นนะมาเราก็จับเตียงก็เฉาะยืงเติมอะไรมาดองเราก็เฉาะตึ้งกอดหยอดบานไอ้ปัญญาขยมโดนเบา เป็นหนึ่งขนอแต่ได้ยังเปียกมุสวัสดิ์เพียบไอ้ทอมดากามเปียจังชี้สำนักในกอดบานเปียกมุสวัสดิ์เพียบเมียนมุสวัสดิ์เพียบกอดหนึ่งอาจูบครูถนัดทุนทงโอจินีกอดจีจุนเรืองครูมาเนี่ยได้เตรียมบานเจ้าเฉาะกระโบ้ในเหลือดองเพลิกนองเรียกที่นี่พรุ่งปีนี้จีสตรีวัยกันด้านหนึ่งจีมันตรีเดชกาพ้องกอดบานจูบอุปัติหายนี้ในบรรมานคายมณีระบุเหลือกลุ่นกอดในมันตอนจีสะสบอยสรุปบัวพ้องในปีนี้ รัวบอกหนังทนอะไรเนี่ยได้ยังจอมบัตรสนามพ้องเลยซาการแต่ก่อนปีนจะถลักนั่งเนี่ยแต่จังมันทาเดียวบอกว่าหนังซาได้ส่วนทายังจีโฮไฮมอดูขี้เนี่ยก็ปัตย์ได้เราไปกวาดมาดอกเกี่ยยังก็จับเฉาะวงแต่มาดองให้ยังไม่เป็นนักสมานทาก็จีเจ้านะจีปีเนี่ยอ่อนกาเปแต่นี้นั่งก็จีมาโตมวยปีเนี่ยให้ก็จีเฉินนำมาโตยังก็มือจำสีได้ปัตย์ได้ส่วนทาสีได้มาโตตุยตุยตุยปูไอคอนนั่นนะจ้าจ้าก็จีให้ก็เฉาะวงยังดูแล้วก็ตึ กิจตบัตรนะกิจยำดูตัวเมียนลานตะซีมวยมอปีกรอยยำนั่นนะกอดก็โจช่วยมืออินจังเต้ในเนี่ยจิตค้างนั่นกิจเจงมาช่วยเลือกยิงจังนั้นทางจันเงือกกอดหัวจังนั้นก็ช่วยนั่นไงบันไดกิจเจ้าผิดสบายเจ้ากิจตบัตรตึง
សកម្មភាពចោលឆក់កាបូបតាមផ្សងលើបានកំពុងខ្លាយជាក្តីបារម្ភសម្រាប់អ្នកធ្វើដំណើរតាមម៉ូតូនៅក្នុងទីក្រុងភ្នំពេញប៉ុន្មានថ្ងៃមកនេះសកម្មភាពចោលឆក់កាបូបនេះដូចជាបានកើនឡើងគួរឲ្យព្រួយបារម្ភផងដែរប៉ុន្តែសកម្មភាពចោលឆក់កាបូបនេះជាម៉ូតូនេះបានកើតឡើងប៉ុន្មានឆ្នាំមកហើយ ថ្មីថ្មីនេះជួនរងគ្រោះដោយសារចោរឆក់កាបូបត្រូវបានគេបង្ខំតាមបណ្ដាញសង្គមនិងត្រូវផ្សព្វផ្សាយតាមសារព័ត៌មានមួយចំនួនស្ទើររាល់ថ្ងៃអ្នកប្រើប្រាស់បណ្ដាញ Facebook ហើយបោកក្បាលនឹងថ្នល់គាត់កំពុងត្រូវបានជួយសង្គ្រោះនៅក្នុងមន្ទីរពេទ្យវាបបាក់ថាដែរនឹងឯងគាត់ទៅជួយទាំងជឿនឹងឯងតែឥឡូវវាមានច្រើនអូនវាថាយើងប្រយ័ត្នយើងប្រយ័ត្នជាតែប្រយ័ត្នហើយប៉ុន្តែយើងដូចថាខ្ញុំជំនាបចឹងថាយើងមិនដឹងថាគាត់ជាចោរឬមិនចោរព្រោះគាត់សិកាក់ស្អាតដូចទៅយើងដែរចាហើយក៏បោកក៏ធ្វើសកម្មភាពភ្លាម យើងក៏អត់ដឹងនេះដែរភ្លាមៗអញ្ចឹងណាកន្លែងណាគឺក៏កន្លែងអីដែរចោលធ្វើសកម្មភាពភ្លាមភាគច្រើនកន្លែងស្ងាត់ដែរវាឆក់ខ្ញុំហ្នឹងស្ងាត់អូនម៉ោងប្រហែលជា 6 ជាង 7 ហើយដោយសារខ្ញុំចេញពីហាត់ប្រាណទៅហ្នឹងហើយខ្ញុំជិះនៅគៀនវត្តទូទៅពូចាចាគៀនវត្តខាងលិចមើលបងស្រីអាចថាសំណាងដែរដែរអត់មានពូថ្នាក់អីច្រើនចាហ្នឹងគាត់ថារត់ដៃរត់ដៃហ្នឹងត្រូវក្បាលជង្គង់ ដែលសាមតោសកតណាយើងដួលទៅអាខ្លួនយើងទៅលើកយើងហែលគោកចឹងណាដៃយើងទៅកោក្នុងថ្នល់ហ្នឹងតែម៉ូតូសកតជើងទៅបានអ្នកជិះខាងហើយនឹងប្អូនម្នាក់រត់លាក់តាក់ស៊ីហ្នឹងគាត់ថាឃើញហើយឃើញពីក្រោយតែគាត់ប្រេកមិនកាត់គាត់ជិះក្នុងឡានតាក់ស៊ីណាចោលឆក់កាបូបបានធ្វើឲ្យជនរងគ្រោះរបួសបាត់បង់ជីវិតអស់ទ្រព្យសម្បត្តិហើយជាទូទៅសកម្មភាពនេះបានធ្វើឲ្យពលរដ្ឋគ្មានសុវត្ថិភាពក្នុងចិត្តនៅពេលធ្វើ
ជាអ្នកលុបនោះមុននឹងចូលដល់សាច់រឿងរបស់គាត់គាត់ក៏បានឲ្យដឹងថានៅក្បែរផ្ទះរបស់គាត់នៅប៉ុន្មានថ្ងៃមុននេះមានស្ត្រីម្នាក់ទើបតែស្លាប់ដោយសារតែរងរបួសដោយសារតែចោលឆក់កាបូបនេះដែរគាត់បាននិយាយថាស្ត្រីនោះត្រូវបានរងរបួសធ្ងន់ធ្ងរហើយក្រុមគ្រួសារបានព្យាយាមព្យាបាលអស់ពេលប៉ុន្មានខែមកហើយក៏ប៉ុន្តែនៅទីបញ្ចប់គាត់ត្រូវតែបាត់បង់ជីវិតដដែលដោយសារតែរបួសធ្ងន់ធ្ងរពេកទឹកធ្វើបន់ហើយន
យហើយនឹងបតាអង្គហើយកវលចាហើយនឹងប្រដាប់ដាធ្វើការមានតាំងពីកាតមិនតែការចាស់ដែរទេចាឯកសារមួយចំនួនដល់មកដល់អានិញចលាយមុខក្រសួងដែរអានិញនគររូបនិជ្ជកម្មនេះម៉ោង6កន្លះគាត់ឆក់ដោយដូចថាម៉ោងអត់បានដឹងថាមានចៅឆក់មានគេតាមក្រោយដឹងឆក់ឆក់ពីមុខទៀតបើសិនជាពេលនោះឆក់ពីក្រោយខ្ញុំត្រូវសាបហើយមែនទេពួកឯកម្បោបហ្នឹងគឺថាអត់មានស្គីទេកម្បោបពីរៀងវិញដូចលផ្លែលពើអញ្ចឹងតាមជាប់អញ្ចេះអាក្មួយដុកជីពីក្រោយជីពីក្រោយក្មួយដុកស្អាមមកដល់កន្លែងមុខនគរដែនអីរូបនិកម្មហ្នឹងវាឆក់ហ្មងចាប់ឆក់គ្នាវាពីរនាក់អាមួយវិញឆក់ហ្នឹងគឺរៀងចាស់អាមួយក្មេងជាអ្នកដុកហើយម៉ូតូវាឡើងកាចាស់ហ្នឹងអាសង់ពណ៌ខ្មៅឆក់ទៅឆក់មកដូចជាស្គាល់ស្រលឹងមុខគ្នាអញ្ចឹងវាដូចអត់ញឹងជាមួយយើងហើយអ្នកដំណើរជំនៀតជំនៀតគ្នាទីក៏អត់ហ៊ានជួយយើងដែរថ្ងៃទៀងគ្នាយូរចាទៀងទៀងជាប់មី4ដងអញ្ចឹងខ្ញុំដូចថាចង់អស់ឥឡូវស្មាទៅបណ្ដោយទៅព្រោះជកងប្រប៉ុណ្ណេះហើយអាដៃនេះវាចាប់ទៀងតែអត់ល្បោះអីទេប៉ុន្តែគ្រាន់ថាចាប់ឈឺតិចតិចដែរតែមុខខ្វាយទាំងអស់ជន់ទាំងអស់ពរដ្ឋនៅភ្នំពេញចង់ឃើញអញ្ញាធរចាត់វិធានការករណីនេះឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ភាពកក់ក្ដៅនិងសុវត្ថិភាពក្នុងការធ្វើដំណើររបស់ពលរដ្ឋនៅក្នុងទីក្រុងនេះចឹងបានថាមីងពីថ្ងៃនេះទៅគឺថាឲ្យតែឃើញអ្នកណាស្ពាយអីជីកទៀតគ្នាមីងជីកឡានមែនប៉ុន្តែបើក៏មីងឡាននាងប្រយ័ត្នកម្រោបនាងខ្លាចអានេះនាងគេមកវឹកអូយស្ពាយខ្ញុំឃើញក្មេងក្មេងក៏មានដែរស្ពាយអាស្ពាយហ្នឹងឯងច្រើនបានបងជីវិតណាចាមិនមែនរស់សម្ងំគឺថាមកថាវាទីគឺយើងស្គាល់អញ្ចឹងហើយពាក់នឹងកសោយក្រោយចាThank you.
ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8 លោកអ្នកនាងស្ដាប់វិទ្យុបរិញ្ញាអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណសិហាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសាករៃនៃវិទ្យុបរិញ្ញាទាំងអស់សូមអរគុណសូមគោរពលា